យើងបាននិយាយពីលទ្ធផលសម្រាប់ឥឡូវនេះខ្ញុំសូមមិត្តតាមផ្នែកនីមួយៗលើកឡើងពីបញ្ហាប្រឈមនៅក្នុងសាលារៀនរបស់យើងសូមមិត្តគ្រប់គ្រងផ្នែកបញ្ចេញមតិយោបល់លើកឡើងសូមអ្នកគ្រូជម្រាបសួរប្រធានក៏ដូចជាអនុប្រធានរួមទាំងមិត្តទាំងអស់មិត្តគ្រប់ផ្នែកទាំងអស់ចំពោះផ្នែកបរិស្ថានយើងមានបញ្ហាជាចម្បងមួយគឺទាក់ទងនឹងការប្រើប្រាស់ថង់ប្លាស្ទិកតើយើងគួរបញ្ឈប់ឬកាត់បន្ថយដោយវិធីណាសូមមិត្តទាំងអស់ជួយផ្ដល់យោបល់អរគុណផ្នែកបរិស្ថានសម្រាប់ការលើកឡើងពីបញ្ហាប្រឈមនេះតើផ្នែកផ្សេងៗមានយោបល់យ៉ាងណាដោយសាររាល់ថ្ងៃយើងបានតែផ្សព្វផ្សាយនៅថ្នាក់រៀនទេដូចនេះយើងគួរតែផ្សព្វផ្សាយនៅដងទង់ជាតិបន្ថែមពេលគោរពទង់ជាតិយើងគួរតែធ្វើវាជាប្រចាំយោបល់របស់អនុប្រធានក៏ពិតជាល្អណាស់តែខ្ញុំក៏ចង់បន្ថែមដែរយើងក៏គួរពិនិត្យនិងហាមឃាត់នៅខ្លងទ្វារសាលារៀនជៀសវាងការនាំចូលថង់ប្លាស្ទិកអ្នកទាំងអស់គ្នាសម្រាប់ការបញ្ចេញមតិយោបល់ល្អៗនេះតើអ្នកទាំងអស់គ្នាយល់ស្របឬទេខ្ញុំពិតជាអរគុណនិងយល់ស្របតាមយោបល់មិត្តទាំងអស់គ្នាយើងយល់ស្របសូមលើកដៃអរគុណអ្នកទាំងអស់គ្នាសម្រាប់ការបញ្ចេញមតិយោបល់ល្អៗនេះសូមផ្នែកផ្សព្វផ្សាយរៀបចំឯកសារសម្រាប់ផ្សព្វផ្សាយដងទង់ជាតិហើយជួយគ្នាដើម្បីផ្សព្វផ្សាយនិងចុះពិនិត្យនិងហាមឃាត់នៅខ្លងទ្វារនៃថ្ងៃបន្ទាប់សិនមិនអាចយកថង់ប្លាស្ទិកចូលបានទេហេតុអ្វីទៅខ្ញុំយកវាមកជាប្រចាំហើយមិនដឹងទេការប្រើប្រាស់ថង់ប្លាស្ទិកធ្វើឲ្យសាលារៀនរបស់យើងបានសោភ័ណភាពតែមួយវិញទៀតអាចធ្វើឲ្យខូចសុខភាពនៅពេលដែលម្ហូបអាហារក្តៅម្យ៉ាងគ្រូភាសាកុមារក៏បានរៀបការរដូវទង់ជាតិហើយដែរសូមមិនឈប់ការប្រើប្រាស់ថង់ប្លាស្ទិកសូមមិនប្រើប្រាស់ប្រអប់អ៊ីណុកដាក់បាយវិញអរចាសុំទោសបើដូចនេះម៉ែខ្ញុំនឹងជប់ប្រើថង់ប្លាស្ទិកទៀតហើយខ្ញុំនឹងឲ្យម៉ែរបស់ខ្ញុំបើកប្រើប្រអប់អ៊ីណុកវិញបើប្អូនដឹងនឹងយល់បែបនេះគឺល្អហើយចានេះមកដូចមកបានប្រាប់ខ្ញុំមែនការនាំចូលថង់ប្លាស្ទិកមកខូចបរិស្ថានសាលារៀននិងសង្គមហើយនៅពេលនេះក៏ខ្ញុំបានប្រើប្រអប់អ៊ីណុកដាក់ម្ហូបដែរអូនណែហើយនេះយើងទាំងអស់គ្នាមិនប្រើថង់ប្លាស្ទិកទេយេសាលារៀនស្អាតចាប់ផ្ដើមពីយើងទាំងអស់គ្នា